ងចេះតែពងកូនចេះតែកូនកូនទីគូចពងច្រើនញាស់ក៏ចេះតែញាស់កន្លែងញាស់ជាស៊ីចំណៃដឹកមើលមិនឃើញគេឡំទៅកំពឹសអីទៅណាបង្កងដៃវែងចិញ្ចឹមជាសុភ័ណវិបទៅរួចទីណា
អ្នកដែលត្រូវការកូនគ្មានកូនលួងអត់បានកូនគ្រប់ទីហើយល្អល្អទីណៃណៃណាតែខ្លួនមកកងហើយតែខ្លួនមកកងហើយទាំងទៅណាត្នៃទីច្រើនណាចាក់ខែល្អណាស់ច្រើនណាស់